ខ្ញុំបានចូលរួមព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបអកអំបុកនិងសំពះព្រះខែប៉ុន្តែពិតជាស្ដាយនៅក្នុងឆ្នាំនេះព្រះរាជពិធីបុណ្យអុំទូកមិនបានប្រារព្ធឡើងនោះទេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានបេសកកម្មចំនួន3ទី1គឺខ្ញុំនឹងទៅធ្វើយ៉ាងណាថតរូបជាមួយនឹងអភិបាលខេត្តតាកែវឲ្យបានទី2គឺខ្ញុំនឹងទៅបុកអំបុកដោយខ្លួនឯងរួចរកគូអកហើយទី3គឺខ្ញុំនឹងទៅសួរពីចំណាប់អារម្មណ៍អ្នកដែលគាត់មកចូលរួម OK អញ្ចឹងខ្ញុំនឹងចូលរួមកម្មវិធីថ្ងៃនេះចូល គាត់សូមស្ដេចជាងមកឲ្យបកស្នូល អញ្ចឹងឥឡូវហ្នឹងហើយកម្មវិធីកំពុងតែប្រារព្ធឡើងហើយហើយខ្ញុំចាអង្គុយមើលព្រោះថាខ្ញុំក៏អត់ដែរចូលរួមព្រះរាជពិធីអញ្ចឹងដែរបន្ទាប់ពីកម្មវិធីបានប្រារព្ធចប់ខ្ញុំក៏បានមានឱកាសចូលទៅថតជាមួយនឹងអភិបាលខេត្តតាកែវបន្ទាប់ពីបេសកកម្មទី1ជោគជ័យខ្ញុំក៏បានទៅធ្វើនៅបេសកកម្មទី2ខ្ញុំត្រូវលីងឲ្យបុកខ្លួនឯងទៀតអុំខ្លួនឯងទៀត មើលបានហើយ ទៅឲ្យតាគូតិចគួចវិញណា ឥឡូវលើកហើយ OK អត់ទួនខ្លាំងទេមុនដំបូងទីទី ដាក់ណាអឺមកមកកូន មកជប់ជប់វិញឥឡូវចាំមកក្តាប់មកប៉ុណ្ណឹងមកធ្វើវាបានមួយតង់ឯនោះមួយតង់នេះខ្ញុំនឹងដើររកអ្នកដែលអកបុកមួយនេះយើងអត់អាចរកប្រុសប្រុសគ្នាឯងបានទេ ចប់បាត់ ហើយម្លងពេលហ្នឹងគឺខ្ញុំបានដើររកគូឡើងពេញហ្នឹងហ្មងរកមិនក៏អត់ជួបដែរសើតែមិនទូក្រោយហ្នឹងខ្ញុំក៏បានជួបមនុស្សម្នាក់ដែលគាត់ស័ក្តិសមនឹងញ៉ាំបុកដែលខ្ញុំបានបុកនេះខ្លាំងមែនតើកូនអ្នកខែតកៅ100%ហ្មង 100% មកហ្នឹងសប្បាយចិត្តអត់អារម្មណ៍អារម្មណ៍និយាយពីអារម្មណ៍ពិតហ្មងណា បាយចិត្តខ្លាំង អាយុម៉ានអី 21 ឥឡូវបើសិនជាខ្ញុំឲ្យធ្វើរឿងមួយដែលអត់ធ្លាប់ពីមុនមកហ៊ានធ្វើអត់ថ្ងៃហ្នឹងបុនអីគេយ៉ាងមិនអកអំបុកត្រូវអត់ Yes ឥឡូវខ្ញុំឲ្យអកអំបុកឲ្យខ្ញុំទៅវិញទៅមក OK អត់ដាក់ដៃមកចាអានេះខ្ញុំអានេះខ្ញុំបុកខ្លួនឯងណា ចា ខ្ញុំឲ្យហាត់សិនឈ្ងុយអត់ហាត់មើលឈ្ងុយអត់បុកខ្ញុំបុកតដៃ OK ឥឡូវគេអកមកហ្នឹងហើយហ្នឹង OK មកហាមាត់ខ្ញុំអកវិញមកឥឡូវកាហ្វេញ៉ាំមួយគ្នា តាមនេះអាយុប្រហែលហើយខ្លួនប្រានក៏ធំដែរហើយឥឡូវនៅសល់ឯខ្លះសំណួរមួយនឹងវាគ្មានចម្លើយ ឥឡូវលេងប្រាស្នាមួយខ្ញុំមួយហ៊ានលេងអត់ ហ៊ាន OK មកទៀតអាខ្ញុំហើយនឹងគាត់ទៅដល់ប្រទេសមួយហើយប្រទេសហ្នឹងគឺពិតជាត្រូវការស្ដាច់មែនតើប៉ុន្តែបរិសម្នាក់ហ្នឹងណាអត់ព្រមធ្វើឯមូលហេតុអីគេបានធ្វើសឹងស្ដាច់ហើយគ្រប់គ្រងមាសទាំងអស់ទៀតប៉ុន្តែគាត់អត់យកគាត់អត់ធ្វើឯង គាត់មានហើយ ហ្នឹងហើយត្រូវហើយព្រោះគាត់មានហើយគឺមានអូន នាងញញឹមល្អហើយភ្នែកច្រមុះហើយនឹងមាត់នាងពេលញញឹមស្អាតណាស់ស្អាតខ្លាំងណាស់ អរគុណច្រើនបាទអរគុណច្រើនបន្ទាប់ពីបេសកកម្មទី2ចប់ខ្ញុំក៏បានបន្តធ្វើនៅបេសកកម្មទី3មានសួរលោកពូបាទហើយខ្ញុំសុំសួរលោកពូមួយសំណួរឥឡូវសួរពីចំណាប់អារម្មណ៍លោកពូសិនលោកពូមកកម្មវិធីហ្នឹងសប្បាយចិត្តខ្លាំងអត់លោកពូ បាទខ្ញុំកម្មវិធីនេះនិយាយទៅខ្ញុំខាងរៀបចំហើយឃើញតាំងពីព្រឹកដល់នេះអត់តែដល់សុខចិត្តហើយបើបញ្ជូអណៃដែរមួយកាប់ដង បាទ ឃើញបងប្អូនជាបរិវត្តយើងទាំងអស់ចូលរួមឡើងកប់កជាមួយខេត្តក្នុងខេត្តដែលមានដើមមួយសម្រាប់បាទខេត្តដែលក៏លោកដឹកនាំខេត្តហើយបន្តរីកចម្រើនទៅទៀតតកែយើងព្រៃជីកគួរណាស់ចូលដល់កាត់60គីឡូ បាទ OK អរគុណច្រើនលោកពូបាទបាទអរគុណច្រើនអត់ដែរឈ្មោះអី ឈ្មោះភត្រាឈ្មោះសុកលី OK អាយុម៉ែនអី បីជាង ហើយជាងហ៎រៀនឆ្នាំទេម៉ែនអី ខ្ញុំធ្វើរៀនអី អូធ្វើការហ៎ អេ content creator មែន ម៉ែនទេអូនម៉ែនទេតើអណៃមកហ្នឹងចំណាប់អារម្មណ៍អណៃបែបម៉េច សប្បាយចិត្តខ្លាំងណាស់បងសប្បាយរីករាយខ្លាំង ខ្លាំងហ្មងហ៎មកតាំងម៉ោងម៉ែន មកតាំងម៉ោង3 ម៉ោង3 ចា អរគុណច្រើនអូនអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេច follow page របស់ខ្ញុំម្នាក់មួយផងនៅពេលដែលខ្ញុំផុសវីដេអូបងប្អូនទាំងអស់គ្នានឹងឃើញមុនគេ